ថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើនំកូររសជាតិដំឡូងជ្វាសម្រាប់ដំឡូងអ្នកទាំងអស់គ្នាអាចជ្រើសរើសទៅតាមពណ៌ដែលអ្នកទាំងអស់គ្នាចូលចិត្តបានហើយសម្រាប់គ្រឿងផ្សំវិញយើងបែងចែកជា2គឺទី1គ្រឿងផ្សំសម្រាប់ធ្វើនំដែលមានពណ៌ស្វាយយើងមានដូចជាទឹកចំនួន700ក្រាមដំឡូងឆ្អិនបោះសម្បកហើយចំនួន100ក្រាមម្សៅអង្ករចំនួន65ក្រាមម្សៅឆាចំនួន25ក្រាមស្ករសចំនួន160ក្រាមនិងអំបិលចំនួន3ក្រាមផងដែរហើយសម្រាប់គ្រឿងផ្សំទី2យើងមានដូចជាខ្ទិះដូងចំនួន250ក្រាមស្ករសចំនួន2ស្លាបព្រាបាយម្សៅមីចំនួន2ស្លាបព្រាបាយម្សៅខ្សាយចំនួន2ស្លាបព្រាបាយនិងអំបិលបន្តិចផងដែរឥឡូវនេះខ្ញុំចាប់ផ្ដើមកាត់ស្លឹកចេកដោយយើងកាត់ឲ្យស្លឹកចេកនោះជារង្វង់អ្នកទាំងអស់គ្នាអាចប្រើចានចង្កឹះដាក់គ្របហើយធ្វើដូចខ្ញុំយកកំបិតមកគូសឲ្យវាដានក៏បានឬក៏យកប៊ិចគូសពីលើក៏បានដែរបន្ទាប់មកយើងកាត់វាឲ្យវាក្លាយជារង្វង់ទាំងអស់តែប្រសិនបើអ្នកទាំងអស់គ្នាមិនមានស្លឹកចេកទេអ្នកទាំងអស់គ្នាអាចដាក់នៅលើចានក៏បានដែរនៅពេលដែលយើងធ្វើកន្ទងយើងត្រូវការស្លឹកចេក2ស្រទាប់ដើម្បីធ្វើប្រសិនបើយើងយកតែមួយស្រទាប់មកធ្វើនោះស្លឹកចេករបស់យើងទន់យើងមិនអាចធ្វើបាននោះទេហើយមុននឹងយកស្លឹកចេកមកកាត់ជាពុម្ពអ្នកទាំងអស់គ្នាត្រូវហាលស្លឹកចេកនោះឲ្យស្រពោនបន្តិចទៅនៅពេលដែលយើងធ្វើពុម្ពហ្នឹងស្លឹកចេករបស់យើងហ្នឹងវាមិនរហែកហើយនេះជារបៀបបត់ធ្វើកន្ទងក្នុងករណីដែលអ្នកទាំងអស់គ្នាមិនមានប្រដាប់កាប់ក្រដាសទេអ្នកទាំងអស់គ្នាអាចយកឈើចាក់ធ្មេញឬកន្លះដូងមកខ្ទាស់វាក៏បានដែរដោយសារតែខ្ញុំធ្វើនំរាងច្រើនបន្តិចដូច្នេះខ្ញុំត្រូវការកន្ទងហ្នឹងក៏រាងច្រើនដែរឥឡូវនេះកន្ទងរបស់ខ្ញុំហ្នឹងក៏បានធ្វើរួចដល់ដែរអញ្ចឹងយើងចាប់ផ្ដើមមកធ្វើនំទាំងអស់គ្នាដោយដំបូងយើងត្រូវធ្វើនំដែលមានពណ៌ស្វាយយើងត្រូវយកដំឡូងពណ៌ស្វាយដែលយើងបករួចនោះមកពាន់ឲ្យវាមាត់អ្នកទាំងអស់គ្នាអាចយកវាទៅក្រឡុកនៅក្នុងម៉ាស៊ីនក្រឡុកក៏បានឬក៏ធ្វើដូចខ្ញុំក៏បានធ្វើយ៉ាងណាឲ្យវាមាត់ល្អនៅពេលដែលយើងលាយជាមួយម្សៅទៅវានឹងមិនមានដុំច្រើនហើយបន្ទាប់មកយើងចាប់ផ្ដើមដាក់គ្រឿងផ្សំទាំងអស់ចូលគ្នាហើយយើងត្រូវច្របល់ដំឡូងជាមួយគ្រឿងស្ងួតនោះឲ្យរាងចូលគ្នាបន្តិចបន្ទាប់មកទើបយើងចាក់ទឹកបន្តិចម្ដងចូលទៅហើយយើងត្រូវប្រើដៃច្របាច់បែបនេះទើបដំឡូងរបស់យើងនិងម្សៅរបស់យើងនឹងវាចូលគ្នាបានល្អយើងក៏អាចប្រើវែកដើម្បីកូរបានដែរក៏ប៉ុន្តែវាត្រូវការរយៈពេលយូរជាងប្រើដៃយើងប្រើដៃវាងាយស្រួលជាងបន្ទាប់ពីម្សៅនិងដំឡូងរបស់យើងនឹងចូលគ្នាហើយយើងចាប់ផ្ដើមដាក់ទឹកចូលទៅហើយយើងត្រូវត្រងយកតែទឹកប៉ុណ្ណោះព្រោះដំឡូងវានៅសល់ដុំខ្លះប្រសិនបើអ្នកទាំងអស់គ្នាមិនត្រងយកចេញទេនៅពេលដែលយើងកូរឲ្យវាក្លាយជានំនោះវានឹងមានជាតិដំឡូងដុំក៏ប៉ុន្តែបើអ្នកទាំងអស់គ្នាចូលចិត្តសាច់ដំឡូងអ្នកទាំងអស់គ្នាអាចដាក់ទាំងអស់ក៏បានដែរតែដើម្បីឲ្យនំស្អាតខ្ញុំនឹងត្រងយកកាកដំឡូងនោះចេញបន្ទាប់ពីយើងត្រងយកកាកចេញហើយយើងចាប់ផ្ដើមយកវាទៅដាក់លើភ្លើងដោយយើងត្រូវបើកភ្លើងវាឲ្យតិចបំផុតដើម្បីកុំឲ្យវាខ្លោចបាត់ឆ្នាំង
ហើយអ្នកទាំងអស់គ្នាត្រូវកូរវាឲ្យចប់ដៃប្រសិនបើអ្នកទាំងអស់គ្នាកូរវាមិនចប់ដៃនោះទេនៅពេលដែលម្សៅរបស់យើងវាឡើងខាប់វានឹងមានសភាពដុំនៅពេលដែលអ្នកកូរដំបូងម្សៅរបស់យើងវាអាចមានដុំខ្លះរាវខ្លះក៏ប៉ុន្តែវាមិនមែនជាបញ្ហានោះទេនៅពេលដែលអ្នកទាំងអស់គ្នាកូរយូរទៅម្សៅរបស់យើងនឹងវារលាយចូលគ្នាហើយវានឹងឡើងខាប់ដោយក្នុងរូបបែបនេះយើងអាចសង្កេតឃើញថានំកូររបស់យើងនឹងឆ្អិនឬនៅដោយសារតែម្សៅរបស់យើងនឹងឡើងភ្លឺរលោងនោះមានន័យថាម្សៅរបស់យើងនឹងឆ្អិនហើយអញ្ចឹងយើងអាចបិទភ្លើងបានហើយហើយឥឡូវនេះយើងមកចាក់នំដាក់ចូលពុម្ពរបស់យើងទាំងអស់គ្នាប្រសិនបើជានំរបស់យើងឆ្អិនល្អនៅពេលដែលនំរបស់យើងត្រជាក់នោះវាមិនចប់នឹងស្លឹកចេកនោះទេតែប្រសិនបើនំរបស់យើងមិនឆ្អិនល្អនោះទេនៅពេលដែលវាត្រជាក់គឺវាស្អិតចប់នឹងស្លឹកចេកតែម្ដងហើយឥឡូវនេះខ្ញុំក៏បានដាក់ចូលស្លឹកចេករបស់ខ្ញុំរួចរាល់ដែរវារាងស្អិតបន្តិចតែនៅពេលដែលវាត្រជាក់គឺវាមិនមានបញ្ហានោះទេឥឡូវនេះយើងចាប់ផ្ដើមមកធ្វើនំផ្នែកស្រទាប់លើទាំងអស់គ្នាដោយស្រទាប់នេះយើងប្រើតែខ្ទិះដូងតែប៉ុណ្ណោះយើងមិនប្រើទឹកនោះទេឬក៏មិនប្រើដំឡូងអ្វីនោះដែរយើងគ្រាន់តែដាក់គ្រឿងផ្សំដែលយើងបានត្រៀមទុកនោះចូលបន្ទាប់មកយើងកូរឲ្យវារលាយចូលគ្នាបានល្អមុននឹងយើងយកទៅដាំនៅលើភ្លើងប្រសិនបើអ្នកទាំងអស់គ្នាមិនកូរឲ្យវារលាយល្អនោះទេនៅពេលដែលអ្នកទាំងអស់គ្នាយកទៅដាំនៅលើភ្លើងនំរបស់យើងក៏វាមិនបានស្អាតនោះដែរវានឹងមានដុំពុកឥឡូវនេះម្សៅនិងទឹកខ្ទិះរបស់យើងហ្នឹងក៏បានរលាយចូលគ្នាដែរយើងចាប់ផ្ដើមយកមកដាក់លើភ្លើងទាំងអស់គ្នាដោយយើងបើកភ្លើងតិចបានហើយដើម្បីកុំឲ្យខ្លោចបាតឆ្នាំងសម្រាប់ការធ្វើនំកូរនេះអ្នកទាំងអស់គ្នាត្រូវកូរឲ្យវាចប់ដៃរហូតដើម្បីឲ្យម្សៅរបស់យើងហ្នឹងវាឡើងខាប់ហើយវាមិនមានដុំពកឬក៏ដុំម្សៅមកជាប់ជាមួយយើងកូររហូតទាល់តែម្សៅរបស់យើងហ្នឹងឡើងខាប់ហើយវាមានពណ៌ថ្លាភ្លឺរលោងបែបនេះទើបយើងឈប់កូរវាតែសម្រាប់ខ្ញុំកូរទៅវារាងខ្លោចបន្តិចតែមិនមែនជាបញ្ហានោះទេព្រោះយើងដួសតែផ្នែកខាងលើមកទៅបានហើយបន្ទាប់មកយើងយកម្សៅខ្ទិះដូងដែលយើងបានកូរហ្នឹងចាក់រោយពីលើនំពោធិ៍ស្វាយរបស់យើងទៅជាការស្រេចហើយយើងទុកវាឲ្យត្រជាក់នោះយើងអាចញ៉ាំបានហើយសម្រាប់នំកូរវិញវាមានប្រភេទច្រើនណាស់ប៉ុន្តែថ្ងៃនេះខ្ញុំសូមយកតែនំកូរដែលធ្វើមកពីដំឡូងពោធិ៍ស្វាយមកបង្ហាញតែប៉ុណ្ណោះសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះប្រសិនជាបងប្អូនមិនទាន់បានចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលា